ុនវីរៈបរោះស្ពើចូលរួមជាមួយក្រុមនារី K-pop New Jeans កីឡាករសុនហឹងមីនខ្សែប្រយុទ្ធរបស់ក្លឹបថនហាំហតស្ពើបានថតរូបជាមួយក្រុម K-pop New Jeansគណៈដែលតារាកូរ៉េខាងត្បូងបានលើកអាវថនហាំដែលមានឈ្មោះរបស់ពួកគេនៅខាងក្រោយសុនតែងតែខ្លាយជាតារានៃកម្មវិធីនៅពេលធ្វើដំណើរកំសាន្តមុនបរដូវកាលនៅប្រទេសកូរ៉េខាងត្បូងហើយខ្សែប្រយុទ្ធស្ពើបានឆ្លៀតឱកាសថតរូបជាមួយក្រុមនារី K-pop New Jeansសុននិងក្រុមខ្លាំងទាំង5បានថតរូបជាមួយក្មេងស្រីដែលកាន់អាវថនហាំជាមួយនឹងឈ្មោះរបស់ពួកគេនៅលើវាថតថនហាំបានរងបរាជ័យក្នុងលទ្ធផល2-1ទៅនឹងក្រុមបៃយ៉ាមិនិចក្នុងការប្រកួតមិត្តភាពមុនបើករដូវកាលរបស់ពួកគេក្នុងទីក្រុងសេអ៊ូលស្ពើបានធ្វើដំណើរទៅកាន់ប្រទេសជប៉ុននិងកូរ៉េរដូវក្តៅនេះដែលបានឈ្នះក្នុងលទ្ធផល4-3ទល់នឹងក្រុម K-League 11កាលពីដើមសប្តាហ៍នេះដែលក្នុងនោះសុនសុបិនជូទីបាន2គ្រាប់កេនដែលគ្រប់គ្រងដោយ Mbappe និងតែងតាំងនាយកបច្ចេកទេសថ្មីក្រុមកេននៃ Leader ក្រុមនឹងតែងតាំងលោក Gerard Prichard ជានាយកបច្ចេកទេសថ្មីរបស់ពួកគេជាការផ្លាស់ប្តូរលើដំបូងរបស់ខ្សែប្រយុទ្ធ Kylian Mbappe បន្ទាប់ពីការចូលកាន់តំណែងរបស់គាត់សម្រាប់ក្លឹបMbappe បានបញ្ចប់ការកាន់កាប់ក្លឹបកែនក្នុងនាមជាម្ចាស់ភាគហ៊ុនច្រើនបន្ទាប់ពីការទិញភាគហ៊ុនចំនួន20លានអឺរ៉ូឬ22លានដុល្លារពីម្ចាស់មុនលោក Pierre Antin Capton កីឡាករសញ្ជាតិបារាំងរូបនេះបានចាប់ផ្ដើមផ្លាស់ប្ដូររួចទៅហើយក្នុងការផ្លាស់ប្ដូររបស់គាត់ខណៈដែលក្លឹបក្រុងនឹងតែងតាំងនាយកបច្ចេកទេសថ្មីម្នាក់យោងតាម OMC Sport កែនក្រុងនឹងតែងតាំង Preacher ជានាយកបច្ចេកទេសដើម្បីមើលការខុសត្រូវនៃក្រុមនេះគណៈដែលពួកគេចង់គេចចេញពីលីគលំដាប់ទី2នៃបាល់ទាត់បារាំង Preacher គឺជាគ្រូបង្វឹកក្រុមនារីរបស់ Paris Saint-Germain រហូតដល់ខែកញ្ញាឆ្នាំ2023 Guardiola ចង់បានតារា Real Madrid រូបនេះជាថ្នូរនឹងការផ្ទេរខ្សែប្រយុទ្ធ Manchester City ម្នាក់អ្នកចាត់ការក្លឹប Manchester City លោក Pep Guardiola ត្រូវបានជារាយការណ៍ថាបានស្នើសុំកីឡាករ Rodrigo របស់ក្លឹប Real Madrid ក្នុងកិច្ចព្រមព្រៀងដោះដូរដែលអាចធ្វើទៅបានសម្រាប់កីឡាករ Julian Alvarez យោងតាមសារព័ត៌មាន Catalan National លោក Guardiola គឺជាអ្នកកោតសរសើរកីឡាករអន្តរជាតិ Brazil រឿងនេះកើតឡើងបន្ទាប់ពី Alvarez សម្ដែងការមិនសប្បាយចិត្តជាមួយនឹងពេលវេលាលេងរបស់គាត់ក្រោមការដឹកនាំរបស់ Guardiola នៅ Manchester City កីឡាករអន្តរជាតិ Argentina បានបង្ហាញខ្លួនក្នុង54ប្រកួតដោយសុបិនជឺទីបាន19គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន13ដងសម្រាប់ Manchester City កាលពីរដូវកាលមុនប៉ុន្តែវត្តមានរបស់កីឡាករ Erling Haaland និង Phil Foden បានផ្ដល់ជម្រើសទី2សម្រាប់ក្រុមរបស់លោក Guardiola Alvarez ទទួលបានចំណាប់អារម្មណ៍ពី Barcelona និង Atletico Madrid ខណៈដែល Chelsea និង Arsenal ក៏មានជាចាំរាមថាចាប់អារម្មណ៍ក្នុងការចាត់លេខាលើរូបគេផងដែរ slot ពិភាក្សាជាមួយ Nunes អំពីអនាគតជាមួយ Liverpool គ្រូបង្វឹកក្រុម Liverpool លោក Arne Slot បានធានាចំពោះកីឡាករ David Nunes ថាគាត់មានផ្នែកសំខាន់ក្នុងការលេងក្នុងក្រុមរបស់គាត់ហើយនឹងក្លាយជាខ្សែប្រយុទ្ធនាំមុខគេនៅរដូវកាលនេះNunes ត្រូវបានគេរាយការណ៍ថាកំពុងប្រឈមមុខនឹងអនាគតមិនច្បាស់លាស់នៅកីឡដ្ឋាន Anfield ដោយសារតែភាពមិនស៊ីសង្វាក់គ្នារបស់គាត់ក្រោមការដឹកនាំរបស់អតីតអ្នកចាត់ការលោក Jurgen Klopp ប៉ុន្តែ Slot ប្រញាប់ជូនដំណឹងទៅកីឡាករសញ្ជាតិអ៊ុយរ៉ាហ្គាយថាគាត់នឹងក្លាយជាខ្សែប្រយុទ្ធដំបងរបស់ក្លឹបនៅរដូវកាលនេះ
យោងតាម The Mirror Nunes ត្រូវបានគេនិយាយថាអិច្រីបន្ទាប់ពី slot បានទូរស័ព្ទទៅគាត់ហើយរៀបរាប់ពីទូនីតិរបស់កីឡាករវ័យ25ឆ្នាំនៅក្នុងក្រុមរបស់គាត់ Nunes បានក្លាយជាអ្នកចុះទៅលេខាលើកំណត់ត្រារបស់ Liverpool នៅពេលដែលគាត់បានមកដល់ក្នុងកិច្ចព្រមព្រៀងដែលមានតម្លៃដំបូង64លានផោនឬ79លានដុល្លារក្នុងឆ្នាំ2022ប៉ុន្តែអតីតកីឡាករក្លឹប Benficaបានតស៊ូជាមួយនឹងភាពស្ថិតស្ថេរក្នុងកំឡុងពេលរបស់គាត់នៅក្នុងប្រទេសអង់គ្លេសហើយបានលេងត្រឹមតែ22ប្រកួតនៅក្របខ័ណ្ឌ Premier League កាលពីរដូវកាលមុន West Ham បញ្ចប់កិច្ចព្រមព្រៀង Somerville សម្រាប់ខ្សែប្រយុទ្ធ Elite Club West Ham United បានចុះទៅលេខាលើខ្សែប្រយុទ្ធសញ្ជាតិហូឡង់Christian CEO Somerville ពី Club Leeds United ក្នុងតម្លៃខ្លួនលើសពី25លានផោនបូករួមទាំងកម្មវិធីបន្ថែមកីឡាករវ័យ22ឆ្នាំបានយល់ព្រមលើកិច្ចសន្យារយៈពេល5ឆ្នាំនៅកីឡដ្ឋាន London ជាមួយនឹងជម្រើស1ឆ្នាំទៀត Somerville បាននិយាយថាវាជាជំហានបន្ទាប់ដ៏ល្អឥតខ្ចោះសម្រាប់អាជីពរបស់ខ្ញុំនៅទីនេះដើម្បីជួយចារប្រវត្តិសាស្ត្របន្ថែមទៀតហើយខ្ញុំចង់ជួយ West Ham ឲ្យត្រឡប់ទៅអរវិញគាត់បានបង្ហាញខ្លួនចំនួន89ដងនិងសុទ្ធបញ្ជើទី25គ្រាប់នៅក្នុងការប្រកួតទាំងអស់សម្រាប់ Leeds បន្ទាប់ពីចូលរួមជាមួយពួកគេពីក្លឹប Feyenoord ក្នុងការផ្ទេរតម្លៃ 1.3 លានផោនក្នុងឆ្នាំ2020ក្រុមញញួរធំត្រូវបានផ្សារភ្ជាប់ជាមួយនឹងកីឡាករជាច្រើននៅរដូវក្តៅនេះគណៈដានយុវជនកទេTim Stetten ព្យាយាមពង្រឹងក្រុមរបស់លោក Julen Lopetegui ទោះជាយ៉ាងណាក៏ដោយ Somerville ដែលជាកីឡាករឆ្នើមប្រចាំឆ្នាំរបស់ក្របខ័ណ្ឌ Championship កាលពីរដូវកាលមុនបានលេចចេញជាគោលដៅចម្បងមួយរបស់ពួកគេ Laporte ចង់ផ្លាស់ទៅ Real Madrid ហើយជំរុញចាក់ចេញពី Al Nassr ខ្សែការពារ Aymeric Laporte របស់ក្លឹប Al Nassr ត្រូវបានគេរីកាថាចង់ចាក់ចេញពីក្រុមក្របខ័ណ្ឌ Saudi Pro League ជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ក្លឹប Real Madrid Laporte បានផ្លាស់ទៅក្រុម Saudi Pro League កាលពីរដូវក្តៅមុនពីក្លឹប Manchester City ក្នុងការផ្ទេរដែលរំពឹងទុកយ៉ាងខ្លាំងដែលបានឃើញគាត់ចូលរួមជាមួយកីឡាករ Sadio Mane និង Cristiano Ronaldoទោះជាយ៉ាងណាក៏ដោយកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះបានបរាជ័យក្នុងការចេះឥទ្ធិពលយ៉ាងខ្លាំងដល់ក្រុមហើយឥឡូវនេះកំពុងជំរុញឲ្យបញ្ចប់កិច្ចសន្យារបស់គាត់ជាមួយ Al Nassr តាមការចុះផ្សាយរបស់ Arabie Saoudite Al Yom បានរីកាថា Laporte និងភ្នាក់ងាររបស់គាត់បានបើកការពិភាក្សាជាមួយ Al Nassr ដើម្បីស្វែងរកកញ្ចប់ទូទាត់ហិរញ្ញវត្ថុដែលនឹងឃើញកិច្ចសន្យារវាងភាគីទាំងពីរត្រូវបានបញ្ចប់កណដាកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះចង់ផ្លាស់ទៅក្លឹប Real Madrid ជាមួយលោក Carlo Ancelotti សម្លឹងរកការពង្រឹងការការពាររបស់គាត់បន្ទាប់ពីបរាជ័យក្នុងការចុះទៅលេខារបស់កីឡាករ Lenny Yoro ដើម្បីរับរងការចាក់ចេញរបស់កីឡាករ Nacho Romano បង្ហាញពីមូលហេតុដែល Arsenal រារាំងខ្សែប្រយុទ្ធម្នាក់មិនឲ្យចាក់ចេញពីក្រុមរបស់ Arteta អ្នកជំនាញការផ្ទេរបាល់ទាត់លោក Fabrizio Romano បានបញ្ជាក់ពីមូលហេតុដែលក្លឹប Arsenal រារាំងខ្សែប្រយុទ្ធEddie Nketiah មិនឲ្យចាក់ចេញពីក្លឹបទៅចូលរួមជាមួយក្រុម Marseille បានកំណត់អត្តសញ្ញាណ Nketiah ជាអ្នកជំនួសកីឡាករ Pierre-Emerick Aubameyang ដែលបានចាក់ចេញពីក្លឹប Ligue 1របស់បារាំងទៅកាន់ក្លឹប Al Ghazi របស់ក្របខ័ណ្ឌ Saudi Pro League ទោះជាយ៉ាងណាក៏ដោយសំណើ27លានអឺរ៉ូរបស់ពួកគេត្រូវបានបដិសេធដោយក្រុមកំភ្លើងធំយោងតាម Romano ក្រុមរបស់លោក Mikel Arteta ចង់បានយ៉ាងហោចណាស់
35លានអឺរ៉ូបូកនឹងលក្ខខណ្ឌលក់សម្រាប់ Enketia ត្រូវបានលោកបានសរសេរនៅលើគណនី X កាលពីថ្ងៃសៅរ៍ថាដឹងទេថា Arsenal ចង់បានយ៉ាងហោចណាស់35លានអឺរ៉ូបូកនឹងឃ្លៀនលក់សម្រាប់ Eddie Nketiah នេះហើយជាមូលហេតុដែល Arsenal សម្រេចចិត្តបដិសេធសំណើ27លានអឺរ៉ូពី Olympic Marseille ដោយដែលបានបង្ហាញកាលពីថ្ងៃសុក្ររហូតមកដល់ពេលនេះមិនទាន់មានកិច្ចព្រមព្រៀងណាមួយរវាងក្លឹបនិង OM អាចចាប់ផ្ដើមរកមើលជម្រើសថ្មីផងដែរតែបំរើម្នាក់បដិសេធការផ្លាស់ទៅចូលរួមជាមួយមូរីញ៉ូនៅហ្វេណេបាសខ្សែបំរើសញ្ជាតិម៉ារ៉ុកសបយ៉ានអាមរ៉ាបាតបានច្រានចោលការផ្លាស់ប្ដូរទៅកាន់ក្លឹបហ្វេណេបាសរបស់លោកជូសេមូរីញ៉ូខណៈដែលគាត់កំពុងរងចាំក្លឹបមែនឆេស្ទ័រយូណៃតេដអាមរ៉ាបាតបានចំណាយពេលរដូវកាល2023-2024ក្នុងការខ្ចីជើងនៅមែនឆេស្ទ័រយូណៃតេដពីក្លឹបហ្វីអូរ៉ែនទីណាយ៉ាងណាមិញបេសិកក្រហមបានរើសយកប្រឆាំងការផ្លាស់ប្ដូរជាចន្ទ្រៃអាមរ៉ាបាតត្រូវបានគេរីកាបានប្រាប់ហ្វីអូរ៉ែនទីណាថាគាត់មិនមានបំណងត្រឡប់ទៅក្លឹបក្របខ័ណ្ឌស៊េរីអេនៅរដូវក្តៅនេះទេកីឡាករវ័យ27ឆ្នាំរូបនេះក៏ស្ថិតនៅក្នុងរ៉ាដារបស់ក្លឹបហ្វេណេបាសប៉ុន្តែបើយោងតាមខូរីយ៉េដេឡូស្ពតក៏បានបដិសេធឱកាសក្នុងការចូលរួមជាមួយក្លឹបទូគីលីវើពូលកំណត់គោលដៅតារាអូឡាំពិកឆ្នាំ2024ជូលីអូសូលឺអាយុ19ឆ្នាំក្រុមលីវើពូលចង់បានខ្សែការពារឆ្វេងជូលីអូសូលឺហើយឃើញគាត់ជាអ្នកជំនួសរយៈពេលវែងរបស់កីឡាករអេនឌីរ៉ូប៊ឺសិនហងក្រហមបានមើលកីឡាករអាសង់ទីនសូលឺអាយុ19ឆ្នាំនៅឯកីឡាអូឡាំពិកហើយបានតាក់ទងជាមួយក្លឹបរបស់គាត់ឡានូសត្រឡប់ទៅផ្ទះវិញក្រុមឈិនមុខគេជាច្រើនកំពុងស្ថិតនៅលើផ្លូវរបស់សូលឺដែលលេចធ្លោសម្រាប់ក្លឹបនិងប្រទេសហើយជាប្រភេទខ្សែការពារដែលក្លឹបយ៉ាអែនហ្វីលស្រឡាញ់ប្រធានក្រុមស្កុតឡែនរ៉ូប៊ឺសិនអាយុ30ឆ្នាំនៅតែជាជម្រើសលេខ1ច្បាស់លាស់នៅក្លឹបមឺស៊ីសាយប៉ុន្តែសូលឺអាចចូលមកហើយត្រូវបានគេរៀបចំសម្រាប់តួនាទីពេលអនាគតគាត់នឹងត្រូវតែងចូលទៅក្នុងកម្រិតនោះហើយនោះអាចជាផ្លិតដ៏ធំបំផុតព្រោះតម្លៃគាត់តែស្ថិតនៅក្នុងលទ្ធភាពរបស់Liverpool Lanus កំពុងស្វែងរកប្រហែល13លានផោនសម្រាប់កីឡាករវ័យក្មេងរបស់ពួកគេដែលអាចជាការវិនិយោគដ៏ធំនិងឆ្លាតវៃបំផុត Manchester United និង Chelsea ត្រៀមប្រជែងផ្ទេកីឡាករវ័យក្មេងដ៏អស្ចារ្យ Real Madrid ម្នាក់ក្លឹប Chelsea និង Manchester United កំពុងតាមឃ្លាំមើលកីឡាករ Juan Martinez របស់ក្លឹប Real Madridកីឡាករវ័យ16ឆ្នាំរូបនេះកំពុងបង្កាត់កេរ្តិ៍ឈ្មោះជាតារារួចទៅហើយបើទោះបីជាក្រុម Los Blancos មានតារា Galacticos និងទេកូសាវ័យក្មេងមកពីជុំវិញពិភពលោកមកដល់កីឡាឋានបណ្ណាប៊ូក៏ដោយ Martinez ខ្លួនឯងទើបតែបានចូលវឹកហាត់នៅសាលាថ្នាក់របស់ Real ប្រហែល12ខែមុនតែបានចាប់ផ្ដើមអាជីពយុវជនរបស់គាត់ជាមួយ Levante ខណៈពេលដែលលោក Carlo Ancelotti បានឃើញកីឡាករ Kylian Mbappé បន្ថែមទៅក្រុមរបស់គាត់ហើយកីឡាករសញ្ជាតិប្រេស៊ីលវ័យ18ឆ្នាំអេនត្រីកអេឡានីបានបញ្ចប់ការផ្លាស់ប្ដូររបស់គាត់ហើយវាមិនមានហេតុផលតិចតួចក្នុងការបង្កើតកន្លែងបន្ថែមនៅក្នុងខ្សែការពារទេអ្នកចាត់ការសញ្ជាតិអ៊ីតាលីបានចាប់អារម្មណ៍យ៉ាងច្បាស់ជាមួយម៉ាទីណេសហើយបានបញ្ចូលគាត់រួចទៅហើយនៅក្នុងដំណើរទេសចររបស់ក្លឹបនៅសហរដ្ឋអាមេរិកខ្សែការពារវ័យក្មេងរូបនេះបានបង្ហាញខ្លួនជាលើកដំបូងសម្រាប់ក្លឹបទុននឹង AC Milan ហើយធ្វើបានយ៉ាងល្អបន្ទាប់ពីបានបង្ហាញខ្លួនលើទីលានបន្ទាប់ពីតង់ទី1ដោយសារព័ត៌មានរបស់អេស្ប៉ាញ AS បានបង្ហាញថាក្លឹបយកនៅក្របខ័ណ្ឌ Premier League បានដឹងយ៉ាងច្បាស់អំពីទេពកោសល្យរបស់គាត់រួចហើយ
សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា